ច្បាប់ស្ដីពីការប្រឆាំងអំពើពុករលួយដែលយើងទាំងអស់គ្នារងចាំនោះឥឡូវនេះបានមកដល់រដ្ឋសភាដើម្បីអនុម័តហើយដូច្នេះនៅក្នុងសប្តាហ៍នេះយើងខ្ញុំសូមអញ្ជើញលោកលោកស្រីតាមដាននៅបទសម្ភាសន៍របស់ខ្ញុំបាទជុំវិញច្បាប់ស្ដីពីការប្រឆាំងអំពើពុករលួយច្បាប់នេះគឺជាការបន្តការងារបន្តប្រើប្រាស់នៅលទ្ធផលដែលយើងទទួលបានតាំងពីដំបូងទីមកនេះគឺដែលយើងចាប់ផ្ដើមពិភាក្សាតាំងពីឆ្នាំ1996មកដោយអាដាមជីវៀបលោកលើកហ្នឹងអញ្ចឹងគឺការងារបន្តបន្ទាប់នេះយើងសិក្សាហើយយើងបូកសរុបនៅយោបល់ដែលយើងបានធ្វើទាំងអស់ហើយអញ្ចឹងមានមតិថាចាំគម្រោងចាស់នោះមាន11ជំពូកហើយនឹង92មាត្រាហើយឥឡូវហ្នឹងវាមានតែ9ជំពូកនិង57មាត្រាយើងកាត់បន្ថយពីជំពូកហ្នឹងនៃ30ជំពូកហ្នឹងគឺនិយាយអំពីរែងការអប់រំនៃការបង្ការទប់ស្កាត់ហ្នឹងវាជាការមានលក្ខណៈជំនាញច្រើនជាងលក្ខណៈច្បាប់ហើយមួយទៀតយើងបន្ថយមួយជំពូកមួយទៀតគឺជំពូកដែលនិយាយពីបទល្មើសព្រោះអីគម្រោងចាស់ហ្នឹងគឺយើងអត់ទាន់មានក្រមព្រហ្មទណ្ឌទេមិនទាន់មាននីតិវិធីព្រហ្មទណ្ឌទេឥឡូវនេះច្បាប់នេះគឺប្រើប្រាស់នីតិវិធីព្រហ្មទណ្ឌទាំងមូលទាំងស្រុងហើយនឹងមាត្រាចំនួនប្រហែលនឹង40មាត្រានៅក្នុងក្រមព្រហ្មទណ្ឌដែលចែកអំពីបទល្មើសអញ្ចឹងយើងអាចពង្រួញជំពូកនេះបានច្បាប់បើយើងនិយាយឲ្យវាគ្រប់គ្រាន់វាមិនចេះគ្រប់គ្រាន់ទេច្បាប់វារត់ទៅតាមស្ថានភាពជាក់ស្ដែងដែលនៅពេលអនុវត្តក្នុងសង្គមប៉ុន្តែចេះវាយ៉ាងណាក៏ដោយច្បាប់នឹងត្រូវមានចំណុចមួយចំនួនដើម្បីឆ្លើយតបទៅនឹងនិយមការអន្តរជាតិមានន័យថាស្តង់ដារអន្តរជាតិដែលប្រទេសទូទៅគេធ្លាប់បានធ្វើហើយធ្លាប់បានទទួលការជោគជ័យអញ្ចឹងច្បាប់នេះយើងត្រេកអរដែលឃើញរដ្ឋាភិបាលបានជំរុញមកដល់ពេលនេះឲ្យចេញជាច្បាប់មួយក៏ប៉ុន្តែយើងចង់បានច្បាប់មួយដែលនៅពេលដែលយកទៅប្រើប្រាស់ច្បាប់នោះមានអត្ថន័យមានអ្វីៗគ្រប់បែបយ៉ាងជាឧបករណ៍ដើម្បីឲ្យយើងអាចសម្រេចបានជោគជ័យនៅកាតព្វកិច្ចបង្ក្រាបនិងប្រឆាំងអំពើពុករលួយប៉ុន្តែច្បាប់នេះមានលក្ខណៈបិទបាំងមិនគ្រប់គ្រាន់ទេខ្ញុំគិតថាទោះបីជារដ្ឋាភិបាលមានឆន្ទៈយ៉ាងណាក៏ដោយឧបករណ៍មួយនេះគឺមិនអាចមុតស្រួចទៅនឹងធ្វើឲ្យការប្រឆាំងអំពើពុករលួយប្រព្រឹត្តបានជោគជ័យទេមានកត្តាច្រើនណាស់ដែលធ្វើឲ្យស្ថាប័នប្រឆាំងអំពើពុករលួយជោគជ័យហើយអំបញ្ញមិញគឺសមាជិករដ្ឋសភាក៏លោកក៏បានលើកឡើងពីការបទពិសោធន៍ដែរគឺប្រទេសផ្សេងដែលបានទទួលជោគជ័យក្នុងការងារនេះហ្នឹងមិនមែនថាទាល់តែមានស្ថាប័នហ្នឹងវាឯករាជ្យចេញដាច់ពីរដ្ឋាភិបាលបានជោគជ័យទេណាគឺការងាររបស់ស្ថាប័នប្រឆាំងអំពើពុករលួយគឺអាស្រ័យខ្លាំងណាស់ទៅលើឆន្ទៈនយោបាយរបស់រដ្ឋាភិបាលណាហើយយើងបានឃើញមកហើយកន្លងមកហើយនៅឆន្ទៈនយោបាយដែលយើងបានរៀបចំទាំងយន្តការដែលយើងបានរៀបចំទាំងមូលដ្ឋានច្បាប់នេះឥឡូវនេះរឿងច្បាប់នេះគឺការដែលបន្ថែមទាំងរចនាសម្ព័ន្ធពង្រឹងទាំងរចនាសម្ព័ន្ធដែលយើងមានកន្លងមកយើងមានអង្គភាពប្រឆាំងអំពើពុករលួយពីមុនមកតាំងពី2006រហូតដល់ឥឡូវនេះអញ្ចឹងជាការពង្រឹងមូលដ្ឋានច្បាប់ឲ្យពង្រឹងរចនាសម្ព័ន្ធឲ្យពង្រឹងបទល្មើសជាក់ស្ដែងត្រូវផ្ដំទោសនោះឲ្យអញ្ចឹងគឺថាពង្រឹងជំនាញឲ្យអញ្ចឹងស្ថាប័ននេះគឺនឹងមានកម្លាំងខ្លាំងក្លាជាងមុនខ្ញុំឃើញថាការដែលបង្កើតស្ថាប័នប្រឆាំងអំពើពុករលួយនោះហាក់ដូចជានៅមិនទាន់មានលក្ខណៈល្អប្រសើរឯករាជ្យហើយមានអធិបុលគ្រប់គ្រាន់ក្នុងការអនុវត្តប្រឆាំងប្រក្រាបអំពើពុករលួយបានទេហើយមែនទែនទៅខ្ញុំមានការសោកស្ដាយណាស់ដែលអ្វីដែលគណៈបព្វប្រឆាំងបានលើកឡើងនៅក្នុងច្បាប់នេះគឺក្នុងគោលបំណងតែមួយទេចង់ឲ្យធ្វើម៉េចរដ្ឋាភិបាលមានច្បាប់មួយល្អហើយរដ្ឋាភិបាលនឹងអាចយកឧបករណ៍ហ្នឹងទៅអនុវត្តទៅបង្ក្រាបអំពើពុករលួយដែលកំពុងរីករាលដាលនៅក្នុងប្រទេសយើងហើយវាជាកត្តាមួយសំខាន់ណាស់ដែលជាឧបសគ្គរាំងស្ទះដល់ការអភិវឌ្ឍប្រទេសជាតិនិងភាពក្រីក្ររបស់ប្រជាពលរដ្ឋយើងការដែលប្រមូលផ្ដុំយោបល់នោះតាំងពី1996គេធ្វើអីណាប្រជុំ NGO ប្រជុំជំនាញការយើងមានទាំងរៀបរាប់ជំនាញការមានច្រើនណាស់ដែលយើងរាប់នោះស្ថាប័នទៅចូលតាំងពី UNDP នៅផាកចៃការដានីដាណាចូល USAID ណាស្ទើរជាស្ថាប័ននៃ NGO ធំនៅអង្គការអន្តរជាតិធំដែលគេបានរួមយោបល់មកអញ្ចឹងដំណើរការជាបន្តបន្ទាប់នឹងគឺជាការទទួលយោបល់ទាំងនោះមកទំពាមកគិតគូរណាហើយបូកផ្សំជាមួយនឹងបទពិសោធន៍ដែលយើងបានទៅដកពិសោធន៍នៅប្រទេសផ្សេងៗដែលគេបានជោគជ័យបូកផ្សំជាមួយនឹងបទពិសោធន៍ផ្ទាល់របស់យើងដែលយើងបានឆ្លងកាត់ការងារធំតូច 4-5 ឆ្នាំមកនេះហើយបូកផ្សំទៅនឹងតថភាពពិតប្រាកដនៅស្រុកយើងមូលដ្ឋានច្បាប់នៅស្រុកយើងដែលយើងបានរៀបចំមកចេញជាសេចក្តីព្រាងច្បាប់ đi là